លោកលោកស្រីនៅនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីក្រុមការងារនាយកព័ត៌មានអន្តរជាតិខ្ញុំទាំងអស់គ្នាសូមជម្រាបសួរកុំឲ្យខាតពេលវេលាសូមធ្វើការផ្ដល់ជូននូវព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិជូនទៅកាន់លោកអ្នកដែលម្ដងសម្រាប់ព្រឹត្តិការណ៍ព័ត៌មានទី1បាក់ស្ពានលបឿនលឿននៅក្នុងខេត្តនគររាជឆាស៊ីម៉ាប្រទេសថៃបណ្ដាលឲ្យកម្មករខ្មែរថៃភូមិរងរបួសយ៉ាងហោចណាស់កម្មករចំនួន10នាក់បានរងរបួសធ្ង
ងដែរថាហេតុការណ៍នេះបណ្ដាលឲ្យកម្មករចំនួន10នាក់រងរបួសក្នុងនោះមានកម្មករថៃម្នាក់និងកម្មករកម្ពុជានិងភូមាចំនួន9នាក់តាមការសន្និដ្ឋានជំហានដំបូងបានឲ្យដឹងផងដែរថាការបាក់រលំស្ពានអាកាសថ្មីមួយនេះដែរបានកើតឡើងដោយសារតែរន្ទាជើងដើម្បីត្រលតម្រនៅពេលដែលចាក់បេតុងចូលទៅរៀបចំខុសបច្ចេកទេសក៏បណ្ដាលឲ្យបាក់តែម្ដងទៅគូបញ្ជាក់ផងដែរថាស្ពានអាកាសថ្មីនេះដែលមានប្រវែង 14.5 គីឡូម៉ែត្រចំណាយថវិកាប្រមាណជាង 1.4 ពាន់លានបាតគម្រោងនេះក្រុមហ៊ុនឯកជនជាអ្នកដេញថ្លៃសាងសង់ជាប្រភេទស្ពានល្បឿនលឿនដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងខេត្តនិងគម្រោងចាប់ផ្ដើមធ្វើឡើងកាលពីខែមករាឆ្នាំ2018បានអរគុណច្រើនឥឡូវនេះយើងងាកមកប្រទេសចិននៅនេះវិញកម្មករចិនចំនួន11នាក់ត្រូវបានសង្គ្រោះចេញពីអណ្ដូងរ៉ែក្រោយពេលដែលបាក់នៅក្នុងដីចំនួន2សប្ដាហ៍កន្លងទៅកម្មករ11នាក់ដែលជាប់ក្រោមដីអស់2សប្ដាហ៍កន្លងទៅដោយសារតែការផ្ទុះនៅក្នុងអណ្ដូងរ៉ែមាសមួយត្រូវបាននាំមកកាន់សវត្ថិភាពកាលពីថ្ងៃអាទិត្យទូរទស្សន៍របស់រដ្ឋ CCTV បានបង្ហាញកម្មករត្រូវបានទាញចេញម្ដងមួយម្ដងមួយកាលពីរសៀលថ្ងៃអាទិត្យនៅពេលដែលភ្នែករបស់ពួកគេត្រូវបានឲ្យបិទសិនដើម្បីការពារកុំឲ្យត្រូវពន្លឺបន្ទាប់ពីស្ថិតនៅក្នុងភាពងងឹតអស់ជាច្រើនថ្ងៃកម្មករម្នាក់ត្រូវបានរាយការណ៍ថាបានស្លាប់ដោយសារតែការបែកក្បាលត្រូវរបួសនៅក្នុងការផ្ទុះដែលបណ្ដាលឲ្យធ្លាក់ដុំថ្មពីលើកាលពីថ្ងៃទី10ខែមករាចំពេលដែលអណ្ដូងរ៉ែនេះកំពុងតែត្រូវបានសាងសង់នៅឡើយនោះទេជោគវាសនារបស់កម្មករចំនួន10នាក់ទៀតនៅក្រោមដីនៅមិនទាន់ដឹងយ៉ាងណានៅឡើយនោះទេក្នុងខណៈពេលនេះហើយអាជ្ញាធរបានចាប់ខ្លួនអ្នកចាត់ចែងអណ្ដូងរ៉ែនេះដោយសារតែពន្យាពេលនៃការរាយការណ៍អំពីឧបទ្ទវហេតុកាសែតផ្លូវការរបស់ចិន China Daily បាននិយាយថាកម្មករចំនួន7នាក់អាចដើរទៅកាន់ឡានពេទ្យដោយខ្លួនឯងបានបន្ទាប់ពីទូរទស្សន៍រដ្ឋ CCTV បានបង្ហាញឡានពេទ្យនិងឡានប៉ូលីសដើម្បីឲ្យពួកគេធ្វើការជ្រើសរើសពេលនោះពួកគេដើរទៅរកឡានពេទ្យបានមានន័យថាពួកគេអាចដឹងសតិនិងអាចមើលឃើញច្បាស់បានល្អនៅក្នុងខេត្តមួយគឺក្នុងខេត្តសន្ទុងបាទលោកលោកស្រីបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះក្រុមការងាររបស់ខ្ញុំសូមបន្តផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានជាបន្តទៀតជូនទៅកាន់លោកអ្នកគឺនាយកអំពីរដ្ឋ Florida បដិសេធដាក់ឈ្មោះអាកាសយានដ្ឋានតាមការចង់បានរបស់អតីតប្រធានាធិបតីគឺលោក Donald Trump នោះអតីតប្រធានាធិបតី Donald Trump កាលពីនៅកាន់អំណាចបានស្នើដាក់ឈ្មោះ Donald Trump សម្រាប់អាកាសយានដ្ឋានរដ្ឋ Florida ប៉ុន្តែនៅពេលនេះរដ្ឋនៅក្នុងរដ្ឋមួយនេះបានបដិសេធការដាក់ឈ្មោះតាមការចង់បានរបស់លោក Donald Trump ទៅហើយតាមសារព័ត៌មាន SCMP បានផ្សាយថាអតីតប្រធានាធិបតី Donald Trump មិនអាចសម្រេចគោលបំណងចង់បានអាកាសយានដ្ឋានមួយក្នុងស្រុកកំណើតដោយដាក់ឈ្មោះរបស់លោកនោះឡើយគណៈកម្មការនៅក្នុងស្រុក Penbrus មិនគាំទ្រដល់ការផ្លាស់ប្តូរឈ្មោះអាកាសយានដ្ឋាន Penbrus International Airport ទៅជា Donald Trump Airport នោះឡើយឈ្មោះ Penbrus មនុស្សគ្រប់គ្នាបានដឹងថាមានឆ្នេរសមុទ្រដ៏ស្រស់ស្អាតនិងការរីកចម្រើននៅក្នុងវិស័យកសិកម្មទាំងអស់នេះគឺជាចំណុចលេចធ្លោជាងគេនៅក្នុងតំបន់ចំណែកឯ Donald Trump International គឺជាឈ្មោះសមស្របបំផុតសម្រាប់ទីលានវាយកូនគោលរបស់គ្រួសារ Trump តែប៉ុណ្ណោះអតីតប្រធានាធិបតី Donald Trump បានធ្វើឲ្យបាត់បង់ប្រជាប្រិយភាពយ៉ាងខ្លាំងមុនពេលដែលលោកបញ្ចប់តំណែងជាប្រធានាធិបតីប្រជាប្រិយភាពកាន់តែធ្លាក់ចុះក្រោយពេលដែលមានអំពើហិង្សានៅក្នុងរដ្ឋសភាកាលពីថ្ងៃទី6ខែមករា2021ហើយលោកគឺជាអ្នកនៅពីខាងក្រោយនៃអំពើហិង្សាមួយនោះកន្លងមកធនាគារនិងក្រុមហ៊ុនរកស៊ីជាច្រើនបានឈប់សហការរកស៊ីជាមួយគ្រួសាររបស់លោកត្រាំផងដែរបានអរគុណលោកលោកស្រីនៅនាងកញ្ញាបងប្អូនជាទីមេត្រីអបអរសាទរបងប្អូនមកធ្វើការតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានបន្តមួយទៀតឯនេះវិញគឺយើងមកនិយាយអំពីព័រទុយហ្គាល់ការបោះឆ្នោតប្រធានាធិបតីនៅព័រទុយហ្គាល់នៅថ្ងៃទី24ខែមករាពលរដ្ឋព័រទុយហ្គាល់បាននាំគ្នាទៅបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីក្នុងពេលដែលបិទប្រទេសទប់ស្កាត់នឹងការឆ្លងវីរុសកូវីដ-19ជាលើកទី2
ការិយាល័យបោះឆ្នោតបានបើកទ្វារនៅវេលាម៉ោង8ព្រឹកថ្ងៃទី24ខែមករា2021ត្រូវនឹងម៉ោង15ម៉ោងនៅកម្ពុជាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានបានផ្សាយថាលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននឹងត្រូវបានប្រកាសក្រោមការិយាល័យចុងក្រោយនៅលើកោះមួយដែលមានឈ្មោះថា Azeris បិទនៅវេលាម៉ោងប្រមាណជា20ម៉ោងនៅក្នុងតំបន់កាលពីមួយសប្ដាហ៍កន្លងមកមានពលរដ្ឋព័ត៌មាននាំគ្នាទៅបោះឆ្នោតមុនពេលកំណត់ដល់ទៅ550,000នាក់គឺជាចំនួនខ្ពស់បំផុតដែលមិនធ្លាប់មាននៅក្នុងប្រទេសមួយនេះគឺខ្ពស់ជាងការបោះឆ្នោតលើកមុនដល់ទៅ5ដងការបោះឆ្នោតលើកនេះគឺជាការប្រគល់ប្រជែងរវាងបេក្ខភាពដល់ទៅ7រូបក្នុងនោះមានប្រធានាធិបតីម៉ាស៊ីលូរ៉ាប៊ីលូឌូស៊ូសានិងប្រធានគណៈកម្មការ SP គឺលោកអណាហ្គូមីសតាមលទ្ធផលស្ទង់មតិមុនពេលបោះឆ្នោតប្រធានាធិបតីម៉ាស៊ីលូរ៉ាប៊ីឌូឌីស៊ូសាអាយុ71ឆ្នាំអាចនឹងជាប់ឆ្នោតជាថ្មីដោយលោកទទួលបានការគាំទ្រដល់ទៅជាង 59% គឺច្រើនជាងបេក្ខភាពនានាទាំងអស់នៅក្នុងប្រទេសព័រទុយហ្គាល់អាណត្តិប្រធានាធិបតីគឺមានដល់ទៅ5ឆ្នាំប្រធានាធិបតីមិនមានសិទ្ធិក្នុងការអនុវត្តច្បាប់នោះទេប៉ុន្តែដើរតួនាទីយ៉ាងសំខាន់នៅក្នុងការដោះស្រាយបើមានវិវាទនយោបាយកើតមានឡើងប្រធានាធិបតីមានសិទ្ធិក្នុងការរំលាយសភាបើកផ្លូវឲ្យមានការបោះឆ្នោតសាជាថ្មីបានរដ្ឋាភិបាលព័រទុយហ្គាល់បានអនុម័តបិទប្រទេសជាថ្មីនៅថ្ងៃទី15ខែមករាដើម្បីទប់ស្កាត់ការឆ្លងកូវីដ -19 ជាលើកទី2នៅក្នុងប្រទេសមួយនេះខណៈប្រទេសផ្សេងទៀតក្នុងតំបន់អឺរ៉ុបមានករណីឆ្លងច្រើនព័រទុយហ្គាល់ជាប្រទេសដែលមានករណីឆ្លងកូវីដ -19 ស្ថិតនៅលំដាប់ទី13ក្នុងតំបន់អឺរ៉ុបដោយមានអ្នកឆ្លងសរុបទាំងអស់64,469នាក់និងស្លាប់ចំនួន10,000នាក់បានប្រិមមអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះនាំអារម្មណ៍បងប្អូនមកធ្វើការតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានមួយទៀតដែលនិយាយអំពីតារាទូរទស្សន៍និងវិទ្យុអាមេរិក Larry King បានស្លាប់ក្រោយពេលឆ្លង COVID-19 ម្ចាស់កម្មវិធីជជែកកម្សាន្តដ៏ល្បីល្បាញដែលមានឈ្មោះថា Larry King ដែលត្រូវបានទទួលស្គាល់ជាបុគ្គលលេចធ្លោបំផុតក្នុងរូបទូរទស្សន៍អាមេរិកនិងបានស្លាប់កាលពីថ្ងៃសៅរ៍ក្នុងអាយុ87ឆ្នាំក្រុមហ៊ុនដែលលោករួមបង្កើតឡើង Aura Media មិនបានបញ្ជាក់អំពីមូលហេតុនៃការស្លាប់របស់លោកនោះទេតែលោកបានតស៊ូជាមួយនឹងជំងឺ COVID-19 អស់រយៈពេលរាប់សប្តាហ៍មកនេះនិងមានបញ្ហាសុខភាពជាច្រើនប៉ុន្មានឆ្នាំមកនេះហើយ King ដែលសម្គាល់គាត់គឺខ្សែយងខោនិងវ៉ែនតាកែមពណ៌ខ្មៅជាមួយនឹងសម្លេងមុតល្បីនៅក្នុងអាជីពជាពិធីករកម្មវិធីជជែកកម្សាន្តរយៈពេល25ឆ្នាំនៅស្ថានីយ៍ទូរទស្សន៍ CNN ដែលមានឈ្មោះថា Larry King Liu Aura Media បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយបង្ហោះនៅក្នុង Twitter ថាអររយៈពេល63ឆ្នាំនៅក្រុមវេទិកាវិសុទូរទស្សន៍និងប្រព័ន្ធផ្សព្វផ្សាយ Digital បានសម្ភាសន៍រាប់ពាន់របស់ King រង្វាន់នឹងការសាទររបស់ពិភពលោកតំណាងឲ្យទេពកោសលគ្មានពីរដែលស្ថិតស្ថេរក្នុងនាមជាពិធីករម្នាក់កិច្ចសម្ភាសន៍ដ៏ច្រើនរបស់ King មានចាប់តាំងពីប្រធានាធិបតីអាមេរិកនៅក្នុងឆ្នាំ1974មេដឹកនាំពិភពលោក Yasser Arafat និងប្រធានាធិបតីរុស្ស៊ី Vladimir Putin ហើយបើនិយាយអំពីតារាមានតាំងពីតន្ត្រីលីវូដនិងតន្ត្រីករផ្សេងៗជាច្រើនទៀតផងដែរក្រោយទទួលបានដំណឹងអំពីមរណភាពរបស់លោកសារសម្ដែងការគោរពនិងរំលែកទុក្ខបានហូរចូលមកតាំងពីគ្រប់ប្រព័ន្ធផ្សព្វផ្សាយអ្នកនយោបាយនិងពួកតារាហូលីវូដជាដើមបាទលោកស្រីនៅនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីរាល់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលក្រុមការងារខ្ញុំបាទធ្វើការផ្ដល់ជូនទៅកាន់លោកអ្នកសុទ្ធតែមានប្រភពច្បាស់លាស់និងទុកចិត្តដូច្នេះបងប្អូនតាមដានស្ដាប់ពិតជាមិនខុសបំណងនោះឡើយសម្រាប់បងប្អូនដែលចង់ទទួលបាននៅព័ត៌មាននេះបងប្អូនគ្រាន់តែចុចពាក្យថា Subscribe និងសញ្ញារូបកណ្ដឹងនៅចិត្តនោះសម្រាប់បងប្អូនដែលប្រើប្រាស់ភាសាខ្មែរគឺសរសេរអក្សរខ្មែរពណ៌ក្រហមថាជីវនៅក្បែរនោះក៏មានសញ្ញារូបកណ្ដឹងតូចមួយផងដែរក៏សូមអរគុណទៅដល់ប្រិមិត្តអ្នកស្ដាប់ដែលបានចូលទស្សនានិងតាមដានស្ដាប់ជាមួយនឹងកម្មវិធីព័ត៌មានអន្តរជាតិហើយពាណិជ្ជកម្មដែលលោតចូលទៅបងប្អូនមិនចុចរំលងគឺជាការផ្ដល់កម្លាំងចិត្តដោយក្រុមការងាររបស់ខ្ញុំបាទគ្រប់គ្នាផងដែរពីព្រោះក្រុមការងាររបស់ខ្ញុំទាំងអស់គ្នាមិនមាន sponsor ឧបត្ថម្ភពីក្រុមហ៊ុនណាឡើយគឺយោងទៅលើ spot ពាណិជ្ជកម្មដែលលោតចូលទៅនោះហើយដើម្បីផ្គត់ផ្គង់ដល់ក្រុមការងារទៅលើការចំណាយផ្សេងៗប្រសិនបើបងប្អូនស្រឡាញ់ក្រុមការងារខ្ញុំទាំងអស់គ្នាចង់ឲ្យកម្មវិធីមួយនេះនៅតែបន្តដំណើរការដើម្បីផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិផ្សេងៗជូនទៅកាន់លោកអ្នកនោះសូមបងប្អូនកុំចុចរំលងពាណិជ្ជកម្មដើម្បីទទួលបាននៅការលើកកម្លាំងចិត្តដល់ក្រុមការងារខ្ញុំទាំងអស់គ្នាសូមអរគុណចំពោះក្តីស្រឡាញ់របស់អស់លោកអ្នកមកកាន់ក្រុមខ្ញុំទាំងអស់គ្នាជូនពរបងប្អូន
សូមឲ្យជួបប្រទះសេចក្តីសុខសេចក្តីចម្រើនជាឆ្ងាយផុតអំពីបញ្ហាជំងឺដល់កាយសាហាវនាពេលបច្ចុប្បន្ននេះរាល់ការធ្វើដំណើរនៅតាមដងវិថីគ្រប់មជ្ឈបាយទាំងអស់សូមឲ្យជួបតែសេចក្តីសុខនិងសុវត្ថិភាពគ្រប់គ្នាក្រុមការងារខ្ញុំនឹងវិលត្រឡប់មកជួបលោកអ្នកសារជាថ្មីនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិក្រោយៗទៀតសូមអរគុណសូមជម្រាបលា